្វាគមន៍ចំពោះការមកកាន់ Channel មុតណារ៉ាំងសូមបងប្អូនកុំភ្លេចជួយចុច Like Subscribe ដាក់សញ្ញារកំដឹងនិង Comment នៅខាងក្រោមវីដេអូនេះដើម្បីទទួលបានរឿងនិទានប្រាជ្ញាជីវិតភាគ1នៃរឿងទី6ខ្លីគឺព្រះអាទិត្យអ្វីដែលយើងនិយាយប្រាប់អ្វីដែលឮគេថាតតគ្នាអ្វីដែលគេសរសើរអ្វីដែលគេថ្មះទេះដៀលអ្វីដែលធ្លាប់គិតនិងសង្ស័យតែខ្លួនឯងមុននឹងចេញបន្តពីមាត់យើងត្រូវឆ្លងកាត់ការវិភាគយ៉ាងល្អិតល្អន់ឬត្រូវឆ្លងកាត់ការពិសោធន៍រកការពិតជាមុនសិនព្រោះទេវតាប្រទានខួរក្បាលឲ្យយើងសម្រាប់គិតមិនទាន់ជាកុំអាញាក់ចិញ្ចើមទោះបីការច្នៃប្រឌិតផ្នែកវិទ្យាសាស្ត្រមានព័ត៌មានរីកចម្រើនជឿនលឿនទៅមុខជារៀងរាល់ថ្ងៃក៏មិនមែនមានន័យថាមនុស្សកាន់តែឆ្លាតទៅនោះដែរបើផ្ដោតលើការរីកចម្រើនយើងឃើញថាមនុស្សអាចច្នៃប្រឌិតផលិតផលរបស់របរប្រើប្រាស់សពសារពើបង្កភាពងាយស្រួលដល់ការរស់នៅគ្រប់យ៉ាងទន្ទឹមនឹងនេះដែរការរីកចម្រើនខ្លាំងផ្នែកប្រព័ន្ធសពសាយធ្វើឲ្យមនុស្សមួយចំនួនបាត់បង់សមត្ថភាពនៃការគិតនិងការបញ្ចេញមតិទស្សនៈដែលជារបស់ខ្លួនឯងផ្ទាល់ជាពិសេសការទទួលឥទ្ធិពលពីបណ្ដាញប្រភពព័ត៌មានទាំងឡាយដូចជាវិទ្យុទូរទស្សន៍ទស្សនាវដ្ដីសារព័ត៌មានអ៊ីនធឺណិតរួមទាំងការឃោសនាផ្សេងៗជាអាចដូចជាឃោសនានយោបាយឃោសនាមុខទំនិញសពសារពើលាក់ដែលសុទ្ធសឹងតែពឹងទៅលើមតិយោបល់របស់អ្នកដតីដែលពុំមែនជាការវិនិច្ឆ័យរបស់ខ្លួនឧទាហរណ៍ដូចជាការអានកាសែតអ្នកខ្លះក៏ជឿស្លងទៅលើសេចក្តីអត្ថាធិប្បាយថាជាការពិតអញ្ចេះអញ្ចោះយ៉ាងពិតប្រាកដដោយមិនបានពិចារណាអំពីរឿងដែលគេអត្ថាធិប្បាយនោះថាវាមានភាពត្រឹមត្រូវសមហេតុសមផលកម្រិតណាឬថាតើវាអាចនឹងមានភាពលំអៀងទៅខាងណាឬមានភាពយុត្តិធម៌ដែរឬទេចំណែកអ្នកទិញទំនិញខ្លះពេលខ្លះទិញទំនិញអ្វីមួយគេមិនពិចារណាអំពីមុខទំនិញនោះឲ្យល្អិតល្អន់ទេតែបែរជាជឿទៅលើការឃោសនាតែមួយមុខហើយមុខទំនិញខ្លះក៏មិនអាចបំពេញបានតាមតម្រូវការរបស់ខ្លួនឲ្យដូចទៅនឹងអ្វីដែលគេបានឃោសនាផងដែរនេះជាហេតុធ្វើឲ្យការចំណាយប្រាក់របស់យើងទៅជាខាតបង់ទៅជាអត់ប្រយោជន៍ហេតុនេះបើយើងគ្មានការពិចារណាដោយខ្លួនឯងឬមិនចេះវិភាគវែកញែកនៅអ្វីដែលយើងគ្រាន់តែបានស្ដាប់បានឮនោះទេមានន័យថាយើងព្រមទទួលយកឥទ្ធិពលនៃអ្នកដតីដោយងាយធ្វើឲ្យយើងប្រៀបដូចជាមនុស្សគ្មានគំនិតគិតពិចារណាដែលតាមបែបតាគេថាម៉េចក៏គិតអញ្ចឹងតាមគេរហូតទៅកាលពីយូរលង់ណាស់មកហើយមានមនុស្សខ្វាក់ពិការខ្វាក់ពីកំណើតម្នាក់មិនធ្លាប់ដឹងថាព្រះអាទិត្យមានរូបរាងលក្ខណៈដូចនេះឡើយដោយធ្លាប់ឮមនុស្សនិយាយពីរឿងព្រះអាទិត្យជាញឹកញាប់ខ្លួនក៏នឹកចង់ដឹងថាព្រះអាទិត្យមានរូបរាងបែបម៉េចទើបខំស្វះស្វែងដើរសាកសួរគេឯងថាតើព្រះអាទិត្យមានលក្ខណៈឬក៏មានរាងដូចម្តេចទៅ
ថ្ងៃមួយបុរសខ្វាក់នោះបានសួរទៅបុរសម្នាក់ថាអឺបងប្រុសតើបងប្រុសមានស្គាល់រូបរាងព្រះអាទិត្យដែរឬទេបុរសនោះក៏ប្រាប់ព្រះអាទិត្យមានរូបរាងដូចជាស្ពាន់ដ៏ធំមួយអញ្ចឹងនិយាយបណ្ដាលគេក៏គោះថាស្ពាន់នោះឲ្យលាន់ឮសំឡេងមោងមោងបណ្ដាលព្រមទាំងនិយាយបញ្ជាក់បន្ថែមថានេះណែព្រះអាទិត្យមានរាងអញ្ចឹងណែបុរសខ្វាក់ពុំបានឃើញរូបរាងថាថាស្ពាន់នោះយ៉ាងម៉េចទេគេបានត្រឹមតែឮសំឡេងថាម៉ងម៉ងហើយក៏ចងចាំទុកព្រមទៀងពោលតិចតិចតែខ្លួនឯងថាស្អីការពិតព្រះអាទិត្យរៀងអញ្ចឹងសោះច្រើនថ្ងៃកន្លងទៅពេលកំពុងដើរតាមថ្នល់បុរសខ្វាក់បានឮសំឡេងនាឡិកាពោលពន្លឺសំឡេងចេញពីផ្ទះមួយក្បែរផ្លូវសូលន់ម៉ងម៉ងគេក៏គិតក្នុងចិត្តថាព្រះអាទិត្យមកជិតដល់ហើយទើបខំស្រែកខ្លាំងខ្លាំងដោយសេចក្តីត្រេកអរថាព្រះអាទិត្យមកដល់ហើយព្រះអាទិត្យមកដល់ហើយខ្ញុំបានឮសំឡេងព្រះអាទិត្យច្បាស់ណាស់មិនយូរប៉ុន្មានមានបុរសផ្សេងម្នាក់ទៀតមកប្រាប់ថាព្រះអាទិត្យមានពន្លឺភ្លឺដូចជាទៀនអញ្ចឹងដែរថាហើយបុរសនោះក៏ហុចទៀនមួយដើមឲ្យបុរសខ្វាក់យើងស្ទាបឯបុរសខ្វាក់យើងបានស្ទាបហើយគេក៏បានចងចាំរូបទៀនដោយទុកក្នុងចិត្តថាការពិតព្រះអាទិត្យមានរាងដូចនេះឯងណោះក្រោយមកទៀតបុរសម្នាក់បានយកខ្លុយមួយដើមមកឲ្យពេលស្ទាបខ្លុយនោះចុះឡើងចុះឡើងវាប្រហាក់ប្រហែលទៅនឹងរូបទៀនដែលខ្លួនបានចងចាំក្នុងចិត្តបុរសខ្វាក់ក៏លន់មាត់ស្រែកប្រកោកប្រកាសដោយរីករាយថាខ្ញុំចាប់បានព្រះខ្ញុំមានព្រះអាទិត្យហើយអញនោះចំពោះព្រះអាទិត្យនិងនាឡិកាឬព្រះអាទិត្យនិងខ្លុយគឺខុសគ្នាដាច់ស្រឡះបុរសខ្វាក់អាស្រ័យទៅលើការយល់ដឹងសាសើរបន្តិចបន្តួចរបស់ខ្លួនដោយមិនប្រើការគិតពិចារណាវែកញែករកខុសត្រូវរវាងវត្ថុទាំងនោះឲ្យបានច្បាស់លាស់ហេតុនេះទើបគេអាចបង្កើតរឿងកំ្លែងផ្សេងផ្សេងបានយ៉ាងច្រើនសន្ធឹកសន្ធាប់សូមបីតែយើងក៏ទទួលបានព័ត៌មានពីប្រភពផ្សេងផ្សេងយ៉ាងច្រើនក៏ដោយមុននឹងកំណត់រកការពិតអ្វីមួយយើងត្រូវហាត់គិតពិចារណាវែកញែកថ្លឹងថ្លែងទៅលើខ្លឹមសារសំខាន់សំខាន់ទើបអាចសម្រេចរកលទ្ធផលសរុបបានយ៉ាងត្រឹមត្រូវសូមអ្នកកុំរងចាំតែឥទ្ធិពលពីអ្នកដទៃគុំធ្វើតាមបែបអាចិធ្លាក់ទឹកហៃអើហៃអើអ្នកត្រូវរកពេលវេលាដើម្បីរិះគិតពិចារណាវែកញែករកខុសត្រូវតាមគំនិតខ្លួនឯងទោះបីតិចឬច្រើនប្រសើរជាងចាំតែស្រែកតាមគេដោយគ្មានមតិយោបល់របស់ខ្លួនឯងបណ្តោយឲ្យខ្លួនឯងឲ្យคลายទៅជាជនដែលគ្មានយោបល់ចាំតែពឹងពាក់អាស្រ័យលើអ្នកដទៃសូមគំភ្លេចថាខួរក្បាលដែលបានប្រើប្រាស់ហើយគ្មានបានសម្រាប់ត្រឹមត្រូវ
ក៏កាន់តែល្អឯខួរក្បាលដែលទ្រុតទ្រោមគឺខួរក្បាលដែលមិនព្រមប្រើឲ្យគិតអ្វីឬខួរក្បាលរបស់អ្នកចង្អៀតចង្អល់កើតទុក្ខស្មុគស្មាញនោះឯងរឿងនិទានបែបអប់រំសូមជាប់មុននឹងជាប់សូមបងប្អូនជួយចុច Like Subscribe ដាក់រូបបណ្ដឹងនិង Comment ខាងក្រោមវីដេអូបាទសូមអរគុណសូមជម្រាបលា